បាទសម្រាប់មួយនេះ Hash Moon Blue បាទស្អាតអមស្អាតមែនតើមានលេខកូដសម្គាល់2002បាទឬក៏1002បាទហាងទីក្រុង One Shop បាទបងប្អូនចង់បានអាចធ្វើការកម្មង់បានមកកម្មង់តាមឆាតអានេះខ្ញុំមានលេខកូដស្រាប់បាទស្អាតមែនតើអរគុណច្រើន